bấy tiếp tục ban video thầm thầm xuống chốt subscribe rút chốt xin nhà rút cân đằng xuống ọc cùn bong nhóm xôn xô bong tha từ sự đây nâng cả ảnh vọt ta bì nâng mùi nà xâm khăn chiền bà từ sự đây nâng cả ảnh vọt cứ việc trai tầm miên lạc nạ ôm khỉa dương mình ách nhìn dây tha mùi nà xâm khăn chiền mùi nà tê đòi xa tại phiếp chồng bong cứ ตรึสใดត្រូវតែកើតមុនការអនុវត្តตรึสใดប្រៀបដូចជាឪពុកម្ដាយអញ្ចឹងទាល់តែមានตรึสใดនឹងទើបការអនុវត្តនឹងប្រព្រឹត្តទៅបានត្រឹមត្រូវហើយការអនុវត្តប្រៀបដូចជាកូនអញ្ចឹងប្រសិនបើគ្មានตรึสใดទេការអនុវត្តប្រកបជាមានកំហុសឆ្គងអញ្ចឹងហើយបានជាថាពីរនឹងគឺបើសិនជាមានតែตรึสใดអត់មានការអនុវត្ត លទ្ធផលក៏មិនបានកើតឡើងទៅតាមការរំពឹងទុកប៉ុន្តែបើនិយាយអំពីភាពជាកម្រឬក៏និយាយអំពីភាពជាចម្បងទ្រឹស្ដីកម្រជាងហើយទ្រឹស្ដីនឹងចម្បងជាងពីព្រោះវាកើតមុនហើយទ្រឹស្ដីវាប្រៀបដូចជារូបមន្តក៏ប្រៀបដូចជាផែនទីក៏ប្រៀបដូចជាកំពីក៏ប្រៀបដូចជាទម្រង់ដែលធ្វើឲ្យការអនុវត្ត ប្រព្រឹត្តទៅមានបែបមានផែនប្រព្រឹត្តទៅត្រង់ទៅតាមបទដ្ឋានមិនខាតពេលវេលាមិនខុសដែលនាំឲ្យមានអន្តរាយឬក៏មានគ្រោះថ្នាក់ឧទាហរណ៍ថាយើងមើលថាតើនៅក្នុងស្ថាប័ននីមួយៗក៏ដូចជាតួខ្លួនរបស់បុគ្គលតើយើងឃើញថាបុគ្គលណាមួយឬស្ថាប័នណាមួយចាប់ផ្ដើមធ្វើការអនុវត្តអ្វីមួយដោយគ្មានទ្រឹស្ដីទេយើងឃើញថាច្បាស់ជាមានបុគ្គលដែលមិនបានអនុវត្ត ទៅតាមទ្រឹស្ដីគាត់ប្រកាសជាត្រូវខាតពេលវេលាបុគ្គលដែលមិនបានមានទ្រឹស្ដីហើយគាត់មានតែការអនុវត្តគាត់នឹងត្រូវហត់នឿយគឺគាត់ត្រូវធ្វើការងារដោយកម្លាំងកាយធ្វើការងារដោយកម្លាំងបាយសម្រាប់អ្នកដែលមានទ្រឹស្ដីវិញគឺជាអ្នកដែលប្រើប្រាជ្ញាក្នុងការធ្វើការងារបើយើងនិយាយអំពីនៅក្នុងស្ថាប័នឬក៏នៅក្នុងក្រុមហ៊ុនដែលគេបង្កើតឲ្យមនុស្សជាច្រើនអនុវត្តទៅតាមគោលនយោបាយទៅតាមគោលការណ៍ទៅតាមបទបញ្ជា ដែលក្រុមហ៊ុនបានកំណត់នោះគឺមិនកំណត់ចេញមកពីទ្រឹស្ដីក្នុងក្រុមហ៊ុនមួយប្រសិនបើយើងមិនមានទ្រឹស្ដីក្នុងការអនុវត្តទេមិនដឹងថាត្រូវអនុវត្តទៅតាមណាទេគោលនយោបាយដែលគេដាក់ចេញឲ្យបុគ្គលិកធ្វើនោះហើយគឺជាទ្រឹស្ដីហើយបើយើងនិយាយអំពីអ្នកប្រាជ្ញវិទ្យាសាស្ត្រឬក៏បុគ្គលដែលជាអ្នកប្រាជ្ញឆ្នើមៗនៅលើពិភពលោកគឺសុទ្ធសឹងតែត្រូវបានគេឲ្យតម្លៃយ៉ាងប្រពៃយ៉ាងខ្ពស់ក្រៃ ដោយសារតែគាត់បានរកឃើញនៅរូបមន្តដែលធ្វើឲ្យការអនុវត្តត្រឹមត្រូវនិងមានប្រសិទ្ធភាពដូចជាអ្នកដែលរកឃើញរូបមន្តគណិតវិទ្យារូបវិទ្យាគីមីវិទ្យាទាំងអស់នោះគឺសុទ្ធតែជាទ្រឹស្ដីដែលទ្រឹស្ដីហ្នឹងទ្រឹស្ដីខ្លះហ្នឹងគឺកើតមកដោយទ្រឹស្ដីខ្លះកើតមកដោយការពិសោធន៍ហើយចងក្រងជាទ្រឹស្ដីដល់តែពេលអនុវត្តជាបន្តបន្តមកគឺយើងនាំគ្នាអនុវត្តតាមទ្រឹស្ដីហ្នឹង ហើយក៏បានដាក់ឲ្យក្មេងៗក៏ដូចជាយុវសិស្សសិក្សារៀនសូត្រតាំងពីទូចមកយើងទៅរៀននៅសាលាយើងមិនរៀនតាមទ្រឹស្ដីហើយយើងមិនរៀនទ្រឹស្ដីមុនការអនុវត្តមិនថាយើងរៀនអ្វីក៏ដោយយើងរៀនគីមីយើងរៀនរូបវិទ្យាយើងរៀនអក្សរសាស្ត្រសូម្បីតែថាយើងទៅរៀនធ្វើឡានហ្នឹងគេបង្រៀនទ្រឹស្ដីមុនមិនមែនបង្រៀនការអនុវត្តហើយបានរៀនទ្រឹស្ដីតាមក្រោយទេ ពីព្រោះទ្រឹស្ដីនឹងវាជាក្បួនកំពីវាជារូបមន្តវាជាទម្រង់ដែលធ្វើឲ្យយើងអនុវត្តទៅមានប្រសិទ្ធភាពនិងត្រឹមត្រូវមិនគ្រោះថ្នាក់មិនអន្តរាយមានមនុស្សមួយចំនួនបានបន្តិចបង្អាក់ឬមិនអោយតម្លៃទៅលើទ្រឹស្ដីហើយអោយតម្លៃទៅលើការអនុវត្តជាងអញ្ចឹងសំណួរសួរថាបើគ្មានទ្រឹស្ដីទេយើងអនុវត្តយ៉ាងម៉េចសូម្បីតែទាហានគេហាត់ទាហានក៏ចេញពីទ្រឹស្ដីសិនដែរទ្រឹស្ដីគឺអាចរស់នៅលើលោកីយ៍នឹងរហូត ឲ្យតែទ្រឹស្ដីនោះជាទ្រឹស្ដីដែលមានសច្ចភាពដែលជាទ្រឹស្ដីសកលជាទ្រឹស្ដីត្រឹមត្រូវហើយទ្រឹស្ដីខ្លះគឺត្រូវបានគេយកមកអនុវត្តរហូតនៅលើផែនដីនឹងហើយអ្វីៗទាំងអស់ដែលយើងបានដាក់ឲ្យមនុស្សម្នាធ្វើគឺកើតមកពីទ្រឹស្ដីប្រសិនបើគ្មានទ្រឹស្ដីទេមិនដឹងថាមនុស្សម្នាប្រសេចប្រសាចធ្វើអ្វីខ្លះទេហើយបើនិយាយអំពីអ្នកដែលស៊ីឈ្នួលបានថ្លៃជាងគេ គឺអ្នកដែលបង្កើតគំនិតបង្កើតទស្សនៈបង្កើតទ្រឹស្ដីនឹងឯងឧទាហរណ៍ថាយើងធ្វើផ្ទះមួយអ្នកគូប្លង់អ្នកដែលបង្កើតនៅរូបមន្តអ្នកដែលរៀននៅរូបមន្ត
អ្នកដែលធ្វើអ្នកដែលគូវាអ្នកនោះស៊ីថ្លៃណាស់ដល់ពេលគ្នាដែលជាកម្មករសំណងហ្នឹងធ្វើការដោយប្រើកម្លាំងកាយគឺមិនសូវបានថ្លៃដូចគេទេនេះវាមិនមែនមានន័យថាការអនុវត្តហ្នឹងអត់តម្លៃទេឬមានតម្លៃទាបទេតែយើងនិយាយអំពីភាពកម្រនិងភាពសំខាន់គឺថាទ្រឹស្ដីកម្រទ្រឹស្ដីសំខាន់អ្នកដែលចេះទ្រឹស្ដីកម្រណាស់អ្នកដែលចេះអនុវត្តហ្នឹងគឺច្រើនពីព្រោះការអនុវត្តស្រួលការស្វែងរកទ្រឹស្ដីការបង្កើតទ្រឹស្ដីវាលំបាកទម្រាំតែគេឲ្យរកឃើញទ្រឹស្ដីថាធ្វើអាគារកម្ពស់ប៉ណ្ណេះទម្ងន់ប៉ណ្ណេះត្រូវដាក់គ្រឹះប៉ណ្ណេះត្រូវដាក់ដែកទំហំប៉ណ្ណេះអញ្ចឹងទ្រឹស្ដីហ្នឹងត្រូវបានគេពិសោធន៍ផងត្រូវបានគេគណនាផងត្រូវបានគេគិតផងទម្រាំកើតចេញជាទ្រឹស្ដីដល់តែការអនុវត្តគឺជាផលិតផលចុងក្រោយយើងអាចនិយាយថាជាផលិតផលសម្រេចហើយយើងនិយាយអំពីបទចម្រៀងដែលគេច្រៀងចេញមកបានគឺគេត្រូវនិពន្ធសិននិពន្ធនឹងហើយគឺជាទ្រឹស្ដីប្រសិនបើគ្មានការនិពន្ធឬបើមិនទាន់និពន្ធនឹកឃើញច្រៀងតាមអំពើចិត្តមិនដឹងថាកើតទៅជាបទអីទេដល់គេនិពន្ធសិនបានកើតទៅជាទ្រឹស្ដីហើយយើងយកមកលោកលេខតាមភ្លេងច្រៀងតាមភ្លេងឥឡូវយើងមើលនិយាយថាកិច្ចការងារទាំងឡាយនៅលើពិភពលោកហ្នឹងនៅជុំវិញខ្លួនយើងហ្នឹងតើមានកិច្ចការងារណាដែលអត់ត្រូវការទ្រឹស្ដីចេញមកជាមុនទេសូម្បីតែយើងទិញទូរស័ព្ទមកប្រើក៏ត្រូវគេតសេទ្រឹស្ដីឲ្យយើងសូម្បីតែយើងទៅរៀននៅសាលាក៏ត្រូវរៀនទ្រឹស្ដីជាមុនសូម្បីតែគេធ្វើតុកទូកៅអីក៏ត្រូវគេរៀនទ្រឹស្ដីជាមុនសូម្បីតែគេកាត់ដេរសម្លៀកបំពាក់ក៏គេស្វែងរកទ្រឹស្ដីជាមុនខ្ញុំសូមបញ្ជាក់ម្ដងទៀតថាទ្រឹស្ដីខ្លះកើតមកពីការពិសោធន៍ទ្រឹស្ដីខ្លះកើតមកពីការគិតទ្រឹស្ដីខ្លះកើតមកពីការនិយាយទ្រឹស្ដីខ្លះក៏កើតមកពីរូបតែយ៉ាងណាទ្រឹស្ដីគឺជាទម្រង់ជា form ជាកម្ពីជាក្បួនខ្នាតដែលធ្វើឲ្យការអនុវត្តមានប្រសិទ្ធភាពសូម្បីតែយើងធ្វើម្ហូបប្រសិនបើយើងមិនបានធ្វើម្ហូបទៅតាមទ្រឹស្ដីឬក៏រូបមន្តដែលគេបានចារមកក្នុងសិភៅឬក៏បានចាំនៅក្នុងខួរក្បាលឬក៏បានចាំទៅតាមទំនៀមទម្លាប់ពីអ្នកមុនមុនយើងច្បាស់ជាត្រូវចំណាយពេលវេលាពិសោធន៍យ៉ាងច្រើនដែលធ្វើឲ្យយើងខាតបង់នៅពេលវេលាខាតបង់កម្លាំងកាយកម្លាំងចិត្តទម្រាំតែស្លកកោមួយចេញមិនដឹងថាត្រូវចេះស្លកកោប្រមាណឆ្នាំចោលនេះបើយើងមិនព្រមអនុវត្តទៅតាមទ្រឹស្ដីតើវាមិនមែនមានន័យថាទ្រឹស្ដីដែលបានកំណត់ចេញមកនោះយើងមិនអាចកែច្នៃបានតទៅទៀតនោះទេវាលុះត្រាតែជាទ្រឹស្ដីនៃសច្ចភាពនៃសច្ចធម៌ដែលយើងមិនអាចកែប្រែបានសម្រាប់ទ្រឹស្ដីនិមិត្តដែលបង្កើតឡើងដែលមនុស្សជាអ្នកកែច្នៃដូចជាធ្វើសំណង់ដូចជាបច្ចេកវិទ្យាផ្សេងៗគឺសុទ្ធតែយើងអាចកែច្នៃបាននិងមានការវិវត្តជាបន្តបន្ទាប់ឈានទៅរកភាពប្រសើរឡើងពេលខ្លះទ្រឹស្ដីវាក៏ជាបច្ចេកទេសដែលនាំឲ្យការអនុវត្តរបស់យើងវាមានប្រសិទ្ធភាពទៅតាមការរំពឹងទុកផងដែរដូចជាទ្រឹស្ដីនៃការធ្វើកសិកម្មកសិករទាំងឡាយណាដែលធ្វើកសិកម្មដែលគ្មានទ្រឹស្ដីទេតែទទួលបានផលតិចចំណែកកសិករទាំងឡាយណាដែលធ្វើកសិកម្មដែលមានក្បួនខ្នាតដែលមានបច្ចេកទេសដែលអនុវត្តត្រូវទៅតាមទ្រឹស្ដីគាត់តែងតែទទួលបានលទ្ធផលធំទទួលបានលទ្ធផលច្រើនដោយសារតែទ្រឹស្ដីគឺគេបានបង្កើតនៅការពិសោធន៍ដ៏ច្រើនហើយគេជ្រើសរើសយកទម្រង់ដ៏ត្រឹមត្រូវដែលនាំឲ្យមានប្រសិទ្ធភាពខ្ពស់នៅលើโลกហ្នឹងអ្វីអ្វីគ្រប់យ៉ាងដែលវាកើតឡើងវាសុទ្ធតែមានរូបមន្តរបស់វាបើសិនជាគ្មានរូបមន្តទេការបង្កើតឡើងទាំងនោះប្រកបជាបង្កើតឡើងមិនបានត្រឹមត្រូវនិងមិនបានផលជាអតិបរមាទេឧទាហរណ៍ថាតារាចាក់នំពងទាឆាលីចាក់នំពងទាដូចគ្នាម្សៅដូចគ្នាស្ករដូចគ្នាភ្លើងដូចគ្នាតែតារាអត់ចេះទ្រឹស្ដីឆាលីចេះទ្រឹស្ដីអញ្ចឹងក្នុងបរិមាណដូចគ្នានៃចំណុះម្សៅតារាចាក់ទៅចេញនំពងទាប៉ប៉ិនមេដៃដល់ទៅពេលឆាលីចាក់ទៅតាមទ្រឹស្ដីចេញនំពងទាប៉ិនពើតប៉ោងប៉ិនផ្លែអលឹកនេះហើយគឺជាឥទ្ធិពលនៃរូបមន្តជាឥទ្ធិពលនៃទ្រឹស្ដីយើងកាត់ដេរសម្លៀកបំពាក់បើយើងមិនកាត់ឲ្យត្រូវទៅតាមរូបមន្តឬក៏ទ្រឹស្ដីដែលត្រូវបានឆ្លងកាពិសោធន៍ជាច្រើនមកទេប្រកបជាយើងខូចសម្លៀកបំពាក់ឬក៏ធ្វើមិនបានត្រឹមត្រូវអញ្ចឹងនៅលើโลกហ្នឹងវាមានរូបមន្តដែលម្នាក់ម្នាក់ខំប្រឹងស្វែងរករូបមន្តហើយរូបមន្តហ្នឹងគឺលក់បានថ្លៃណាស់ប្រសិនបើអ្នកណារកឃើញរូបមន្ត
ដែលកំណត់បានជាទ្រឹស្ដីហើយយកមកលក់គាត់នឹងក្លាយទៅជាមហាសេដ្ឋីរូបមន្តនៃការធ្វើថ្នាំពេទ្យរូបមន្តនៃការធ្វើភេសជ្ជៈរូបមន្តនៃការឆុងកាហ្វេរូបមន្តនៃការធ្វើគុយទាវរូបមន្តនៃបច្ចេកវិទ្យាណាមួយរូបមន្តនៃអាហារបំពន់រូបមន្តនៃការថែទាំសុខភាពរូបមន្តនៃវិធីសាស្ត្រជោគជ័យលក្ខនឹងលក្ខរូបមន្តទាំងអស់នោះមានតម្លៃថ្លៃណាស់ចឹងហើយយើងត្រូវតែស្រវាស្រទិញធ្វើអ្វីក៏ដោយត្រូវរករូបមន្តជាមុនត្រូវបង្កើតទម្រង់ជាមុនត្រូវបង្កើតទម្រង់ចេញមកក្នុងគំនិតរបស់យើងរួចហើយបង្កើតវាចេញមកក្នុងសិភៅទៀតរួចហើយយើងអនុវត្តទៅតាមទ្រឹស្ដីដែលកើតចេញពីគំនិតដែលដាក់ក្នុងសិភៅហ្នឹងបាទយើងមើលនៅក្នុងក្រុមហ៊ុនមួយនៅក្នុងក្រុមហ៊ុនមួយគឺអ្នកដែលមានទួនាទីក្នុងការបង្កើតទ្រឹស្ដីហ្នឹងគឺជាថ្នាក់ដឹកនាំហើយថ្នាក់ដឹកនាំហ្នឹងគឺជាអ្នកដឹកនាំថ្នាក់កំពូលគេបង្កើតនៅទ្រឹស្ដីគេបង្កើតនៅក្បួនខ្នាតគេបង្កើតនៅគោលនយោបាយដែលក្បួនខ្នាតគោលនយោបាយនោះគឺជាផែនការយុទ្ធសាស្ត្រសម្រាប់ឲ្យអ្នកក្រោមបង្គាប់ឬក៏អ្នកអនុវត្តអនុវត្តទៅមានប្រសិទ្ធភាពចឹងហើយបានយើងឃើញថានៅតាមស្ថាប័ននីមួយនាយកតែងតែប្រើខួរក្បាលឬក៏គណៈនាយកនឹងតែងតែប្រើខួរក្បាលច្រើនដើម្បីស្វែងរកទ្រឹស្ដីដើម្បីស្វែងរករូបមន្តហើយជាការកម្រអ្នកដែលបង្កើតទ្រឹស្ដីអ្នកដែលមានទ្រឹស្ដីគឺមានភាគតិចណាស់នៅក្នុងប្រទេសមួយក៏ដូចជានៅលើពិភពលោកទាំងមូលអ្នកដែលបង្កើតទ្រឹស្ដីមានប្រហែលជា 5% តែអ្នកអនុវត្តនោះគឺមាន 95% ពីព្រោះមនុស្សរឿងធ្វើហ្នឹងគឺគាត់ចូលចិត្តធ្វើការគិតវាមានការលំបាកយើងថាការគិតវាមិនលំបាករាងកាយទេប៉ុន្តែវាជាការលំបាកផ្លូវចិត្តកម្មករធ្វើសំណង់គាត់រៀបអត់រាល់ថ្ងៃរៀបការ៉ូឬក៏ស៊ីម៉ង់គាត់អស់កម្លាំងគាត់ហូបបានគាត់សម្រានលក់ស្រួលដល់តែអ្នកបង្កើតទ្រឹស្ដីបង្កើតទម្រង់បង្កើតហ្វមដែលឲ្យគេយកមកធ្វើផ្ទះបាននោះឈឺក្បាលណាស់ទម្រាំបង្កើតចេញម្ដងគឺឈឺក្បាលប៉ុន្តែការអនុវត្តគឺនៅតែជាការសំខាន់ទោះជាការអនុវត្តកម្លាំងពលកម្មនៃការអនុវត្តពុំសូវមានគេឲ្យតម្លៃក៏ដោយគឺនៅតែមានសារៈសំខាន់នៅក្នុងប្រទេសមួយបើមានអ្នកប្រើទ្រឹស្ដីអ្នកបង្កើតទ្រឹស្ដីត្រឹមតែ 5% ឬត្រឹមតែ 10% អ្នកអនុវត្ត 90% ប្រទេសនោះគឺនឹងមានការជឿនលឿនរីកចម្រើនតែបើប្រទេសនោះអត់មានអ្នកបង្កើតទ្រឹស្ដីសោះមានតែអ្នកអនុវត្តនោះប្រកាសជាអ្វីៗទាំងអស់នឹងចេញទៅជាទម្រង់តាមគេព្រោះអាចយកតាមគេឬក៏យកតាមប្រទេសរបស់គេគឺអត់មានទ្រឹស្ដីបត់ខ្លួនឯងចឹងយើងគួរតែនាំគ្នារៀនបង្កើតទ្រឹស្ដីបត់ខ្លួនឯងហើយនាំគ្នាឲ្យតម្លៃទៅលើទ្រឹស្ដីកុំឲ្យមានគំនិតអវិជ្ជមានថាអូទ្រឹស្ដីទ្រឹស្ដីអត់ប្រយោជន៍មិនមែនទ្រឹស្ដីអត់ប្រយោជន៍ទេអ្នកដែលមិនអនុវត្តទេដែលអត់ប្រយោជន៍តាមទស្សនវិជ្ជាខ្លះគេបាននិយាយថាការអនុវត្តវាលន់ឮជាងការនិយាយការអនុវត្តជាក់ស្ដែងវាលន់ឮវាមានសំឡេងខ្លាំងជាងទ្រឹស្ដីនេះគ្រាន់តែជាការលើកទឹកចិត្តជាការដាស់តឿនជាការដាស់អារម្មណ៍ទៅដល់អ្នកដែលបានតែនិយាយប្រោកប្រាជ្ញដែលយើងមិនចាត់ទុកថាជាអ្នកដែលមានទ្រឹស្ដីអ្នកដែលនិយាយប្រោកប្រាជ្ញប៉ោឡែអាវ៉ាសែដែលគ្មានចូលជាទស្សនៈគ្មានបានជាទស្សនៈគ្មានបានជាកតិអ្វីសោះនោះអ្នកនងឯងគឺពិតជាគ្មានប្រយោជន៍តែបើសិនជាអ្នកនងជាអ្នកដែលពូកែនិយាយនិយាយត្រឹមត្រូវគេយកទៅអនុវត្តតែយើងនិយាយត្រឹមត្រូវគេយកទៅអនុវត្តហើយហើយអ្នកដែលនិយាយបានត្រឹមត្រូវអ្នកដែលបង្កើតទ្រឹស្ដីត្រឹមត្រូវគេឲ្យតម្លៃខ្លាំងណាស់ពីព្រោះតាល់តែយើងមានខួរក្បាលទូលំទូលាយមានការចេះដឹងមានមូលដ្ឋានគ្រឹះនៃការយល់ដឹងជាលក្ខណៈសកលទើបយើងអាចបង្កើតទ្រឹស្ដីបានបើយើងមិនមានការយល់ដឹងទេឬក៏យើងមានការយល់ដឹងតិចតួចការបង្កើតទ្រឹស្ដីរបស់យើងមិនបានជាទ្រឹស្ដីអមតៈទេវាគ្រាន់តែអាចថាជាទ្រឹស្ដីត្រូវតាមកលតិសៈណាមួយហើយវានឹងរត់រលាយនៅពេលបន្តបន្ទាប់នៅពេលដែលមានការវិវត្តដូច្នេះយើងគួរតែផ្លាស់ប្ដូរផ្នត់គំនិតមួយដែលយើងចោមរោមមិនឲ្យតម្លៃទៅលើទ្រឹស្ដីហើយតែងឲ្យតម្លៃទៅលើការអនុវត្តច្រើនជាង
នោះមកពីយើងមិនទាន់យល់អំពីអ្វីទៅជាទ្រឹស្ដីអ្វីទៅជាការប្រោកប្រាជ្ញអ្វីទៅជាការនិយាយប៉ោឡាយអាវ៉ាសែឥតប្រយោជន៍មនុស្សដែលមានអំនួតមនុស្សដែលលបេះលបើមនុស្សដែលច្រឡឹះបើមនុស្សដែលនិយាយមិនត្រូវរឿងនិយាយមិនត្រូវសច្ចធម៌និយាយមិនមានហេតុមិនមានផលមិនមានទម្រង់មិនមានភាពសមទំនងគឺគេចង់សម្ដៅទៅលើមនុស្សធន់ហ្នឹងគឺជាមនុស្សប្រោកប្រាជ្ញអត់បានប្រយោជន៍អត់បានការជាការប្រោកប្រាជ្ញដែលមានការបន្ទុចបង្អាក់ជាការប្រោកប្រាជ្ញក្នុងផ្លូវអវិជ្ជមានជាការប្រោកប្រាជ្ញក្នុងរឿងដែលគាត់គ្រាន់តែមើលឃើញគាត់គ្រាន់តែយល់ឃើញមិនមែនជាការប្រោកប្រាជ្ញទៅតាមទ្រឹស្ដីបើសិនជាគាត់មានការប្រោកប្រាជ្ញតាមទ្រឹស្ដីអ្នកប្រោកប្រាជ្ញរបៀបនោះជាអ្នកប្រោកប្រាជ្ញដែលគេចង់ស្ដាប់ហើយពីព្រោះគេស្ដាប់ហើយយកទៅអនុវត្តបានជាលទ្ធផលពីព្រោះអ្វីដែលគាត់និយាយជារឿងដែលត្រឹមត្រូវហើយអ្វីដែលត្រឹមត្រូវគឺជាអ្វីដែលមនុស្សពិបាកនឹងរករាល់ថ្ងៃមនុស្សភាគច្រើនបានរស់នៅក្នុងភាពមិនត្រឹមត្រូវរស់នៅក្នុងការយល់ច្រឡំរស់នៅប្រៀបដូចជាមនុស្សដែលមិនបានបើកភ្នែកមើលឃើញការពិតរីឯទ្រឹស្ដីគឺបញ្ជាក់អំពីភាពត្រឹមត្រូវការពិតនៅក្នុងកលៈទេសៈណាមួយឬក៏អាចជាសកលហើយគ្រប់ពេលវេលាប្រសិនបើទ្រឹស្ដីនោះជាទ្រឹស្ដីដែលប្រកបទៅដោយសច្ចធម៌បើលោកអ្នកយល់ថាមានប្រយោជន៍ជួយแชร์បើមានសំណួរចូល comment បើចង់រៀន call 017 3037